នេះគឺមានការចម្រើនណាស់ចម្រើនទៅដោយកិច្ចប្រតិបត្តិទាំងឡាយនឹងឯងចឹងនឹងឯងបន្ថែមនៃសេចក្តីអភិបាលទៅពីព្រោះក្នុងពិធីបុណ្យហ្នឹងក៏បុណ្យនៅក្នុងតតញ្ញូកតវេទីហ្នឹងក្នុងវិជាដកមួយនោះព្រះអង្គទ្រង់សម្ដែងពីទេវទត្តហ្នឹងមិនដឹងគុណមិនដឹងគុណមេត្តាបេតាអីអីហ្នឹងគឺយើងបានជ្រាបហើយថាមានគុណដល់ក្រៃលែងប៉ុន្តែនេះមិនត្រឹមតែមេត្តាបេតាទេគឺថាព្រះសម្មាសម្ពុទ្ធនឹងដែលទោះបីតែទេវទត្តដែលបានចូលបួសក្នុងសាសនាហ្នឹងហើយក៏មិនបានជ្រាបដឹងគុណព្រះសម្មាសម្ពុទ្ធគឺគេមិនបានពិចារណាលោកមិនបានពិចារណាឃើញថាគុណរបស់ព្រះពុទ្ធដែលមានចំពោះគេនឹងសំបីតែតូចប្រពន្ធកំតិចក្របអង្គអីមិនឃើញមានសោះហ្នឹងណាហើយមិនត្រឹមតែប៉ុណ្ណោះក៏បានប្រព្រឹត្តធ្វើនៅអំពើដើម្បីបៀតបៀនដើម្បីធ្វើឃាតព្រះអង្គដោយជាចាត់ចែងនៅក្នុងរឿងដំរីណាឡាគិរីរឿងនៃខ្មាន់ធ្នូហើយពមៀលថ្មលើព្រះអង្គដោយខ្លួនឯងចឹងទៅទៀតហើយព្រះអង្គទ្រង់សម្ដែងថាធ្លាប់តែមិនដឹងគុណចឹងធ្លាប់តែមិនដឹងគុណក្នុងកាលដែលព្រះអង្គជាស្ដេចដំរីកើតមកសស្គុះហើយជើងនឹងល្អណាស់ដូចលៀបលាក់អញ្ចឹងហ្នឹងឯងហើយភ្នែកទាំងគូដូចកែវមណីហើយដល់ពេលចម្រើនធំឡើងដំរីតតីតតីហ្នឹងមកគោរពព្រះបរមពោធិសត្វហ្នឹងឯងចឹងហូតដល់ទៅបរិវារយ៉ាងច្រើនហើយព្រះបរមពោធិសត្វហ្នឹងក៏ពេលមួយនឹងកិច្ចចេញពីពួកហ្វូងមកមួយអង្គឯងចឹងទៅទេវទត្តនឹងគឺកើតជាអ្នកវង្វេងនៅក្នុងព្រៃនឹងហើយបានព្រះបរមពោធិសត្វនឹងឯងជួយឲ្យបានបរិភោគអាហារមួយថ្ងៃពីរថ្ងៃហើយបានឲ្យឡើងជិះលើព្រះអង្គហើយនាំទៅឲ្យបានដឹងទីកន្លែងផ្លូវទៅកាន់នគរពរិនិស័យហ្នឹងដល់ពេលទៅហ្នឹងត្រាប់តែពេលមួយដើរទៅឃើញគេឆ្លាក់ភ្លុកដំរីហ្នឹងក៏សួរគេថាហើយចុះភ្លុកដំរីដែលនៅរស់ហ្នឹងបើខ្ញុំបានមកទិញដែរទេហើយណែឯងនិយាយអីអញ្ចឹងភ្លុកដំរីដែលនៅរស់ហ្នឹងមានតម្លៃថ្លៃជា3ជា4ជាងភ្លុកដំរីដែលស្លាប់ទៅទៀតណាដល់អញ្ចឹងក៏គេមកដល់ជួព្រះបរមពោធិសត្វសួរថាមកធ្វើអីអញ្ចឹងទៅគេថាគេក្រណាមកនេះគឺថាបានជាលោកម្ចាស់ជួយគេហើយបោះគេមកសូមភ្លុកនឹងឯងដើម្បីយកទៅលក់ណាចាំជីវិតនឹងហើយព្រះបរមពោធិសត្វនឹងគឺថាលុតជង្គង់ដែរសួរគេថាមានយកគ្រឿងប្រដាប់យកអីគេយករណាយកអីមកឲ្យស្រេចឲ្យគេអាហើយព្រះអង្គយកប្រម៉ោយចាប់ភ្លុកទាំងពីរនឹងស្ថិតឋានព
ឺថាមិនមែនមិនស្រឡាញ់ទេប៉ុន្តែការដែលព្រះអង្គបរិច្ចាគនៅភ្លុកនេះគឺថាដោយការស្រឡាញ់សព្វញ្ញត្តិញាណក្រៃលែងណាស់ហើយក៏ឲ្យទានទៅហ្នឹងហើយក្រាន់តែប៉ុណ្ណឹងគឺចូលនៅក្នុងរឿងអកតញ្ញូហើយណាហ្នឹងហើយទៅរឿងហ្នឹងណាដែលបានរស់រៀនមានជីវិតមកអីអញ្ចឹងគួរតែទំនុកបំរុងគួរតែអាចនឹងថាធ្វើយ៉ាងម៉េចឲ្យបានជាការតបស្នងបើថាមិនបានធ្វើទេក៏មិនត្រូវមកសូមមកអីអញ្ចឹងទៀតដែរទាំងប៉ុន្តែនេះដោយសារព្រះបរមពុរិស័ទព្រះអង្គទ្រង់បំពេញបុណ្យបារមីគឺថាបានឱកាសបំពេញបារមីដោយសារព្រះនឹងហើយស្រាប់តែក្រោយមកទៅទៀតប្រាប់តែលើកមុននឹងសងទៅជាពាក្យគេនឹងទាំងរួចផងអញ្ចឹងមកសូមទៀតអាឡើងដល់គួលទៀតថាប៉ុណ្ណឹងទៅចុះវាអស់ទៅហើយមកលើកទី3ទៀតណាមកលើកទី3នឹងព្រះបរមពុរិស័ទឲ្យទៀតទៀតឲ្យទៀតមកសូមឲ្យហើយទៅដាប់ទៅស្គោះយកតាំងពីឫសគល់ខាងក្នុងមកឈាមឲ្យក្លាក់ញួរខ្លួនព្រះអង្គប៉ិនតម្រៃនឹងមើលតែញួរណានៅពេលដែលឈឺនឹងប៉ុន្តែប្រហាប់រតីព្រះអង្គមិនញប់ញួរឡើយនឹងហើយហើយយើងមើលព្រៀបស្ទឹមនឹងចិត្តរបស់យើងមើលយើងដែលជាអ្នកឲ្យទានដែរហ្នឹងតែយើងបានប្រមាណភាគរយជាមួយព្រះអង្គណាបើចេះតែស្រួលតាមសទ្ធាទៅមិនអីទេលោកតាគេសុំអាហ្នឹងមើលចិត្តខ្លួនយើងចឹងដូច្នេះគឺថាព្រៀបស្ទឹមគ្នាមិនបានទេចិត្តយើងជាមួយនឹងព្រះបរមពុរិស័ទហ្នឹងហើយមើលព្រះអង្គអត់អីទេទៅពេញបុណ្យបារមីបានតែដល់ទៅផែនដីវាត្រួអត់រួចណាអាភាពដែលត្រុសមិត្តនឹងជាបាបនឹងវាធ្ងន់ណាស់ក្នុងព្រះអត្ថកថាជាដកនឹងសម្ដែងថាទោះជាមោតល្មក់ណាកំរើក្អួតឆ្លក់ស្មោកក្រោកអីមិនដឹកម្ដាចេះតែត្រួបានទាំងអស់ផែនដីតែដល់ទៅបាបរបស់បុគ្គលដែលត្រុសមិត្តនឹងគឺត្រួមិនបានត្រួភ្នំរួចតែតំនួនបាបនឹងអត់មានរូបអីមកឲ្យធ្ងន់ដូចភ្នំទេប៉ុន្តែត្រួអត់បានចឹងនឹងអាចត្រូវប្រេះផែនដីហើយមិនមែនគ្រាន់ដូចរញ្ជួយដីធម្មតាទេណាភ្លើងអវិជ័យមកចាក់ទេយកទៅចឹងនឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងរឿងទេវទត្តពីមុននឹងអកតញ្ញូចំពោះព្រះអង្គនឹងប៉ុន្តែប្រហាប់រតីរបស់ព្រះអង្គនឹងក្រៃលែងណាស់ដូច្នេះនៅក្នុងសេចក្តីនេះយើងត្រង់តែបានសិក្សាដូចជាបកណាពុនម្ចាស់អីនឹងគឺមានការជ្រាបដឹងបានរហ័សក្នុងការដែលចូលកាន់ភ្នោះហើយនឹងមានប្រហាប់រតីប្រតិបត្តិមកជាមួយនឹងញោមប្រុសស្រីអីនឹងទាំងអត់មានត្រូវការប្រាថ្នាអីផ្ទះសំបែងដីធ្លីអីទេគុណចាស់មានតែបើថាត្រូវទំនុកបំរុងដោយបច្ច័យ4មកញោមប្រុសស្រីវិញក៏ពេញបតីណាស់
ឬក៏អាចដើម្បីនឹងណែនាំឲ្យញោមប្រុសស្រីនឹងឯងប្រកបទៅដោយគុណមានសទ្ធាសិលសតៈចាគៈបញ្ញានឹងដែលជាកតបកិច្ចពិសេសរបស់គុណម្ចាស់នឹងឯងនឹងគឺមកអំពីបានបួសបានរៀនទៅយល់ដឹងពីព្រោះកតញ្ញុតាធัวនឹងគឺជាឫសគល់នៃការបំពេញបុណ្យបារមីរបស់ព្រះបរមពុរិស័ទជាដើមនឹងជាប្រធាននៃកុសលធម៌តែម្ដងទៀតព្រោះការដែលបានជ្រួតជ្រាបដឹងគុណគឺសេចក្តីល្អមិនចំពោះតែគុណនៅក្នុងមេត្តាបេតាទេគុណគឺសេចក្តីល្អគ្រប់យ៉ាងដូចគ្រូបងអរតនីប្រកាសអំពីព្រំណានិយាយត្រឹមតែព្រំនឹងគឺថាក៏មិនមែនមានចំពោះតែមេត្តាបេតាបុគ្គលដែលគួរដល់ការគោរពប្រណិប័តគោរពបូជាគឺថាមានច្រើនគឺសំដៅទៅលើបុគ្គលដែលត្រួតត្រងនៅគុណនឹងឯងចឹងគាត់ណាគឺបង្អោនទៅរកគុណដែលគោរពដែលបូជាគឺមាននៅក្នុងគុណនឹងឯងរហូតដល់គុណគឺសេចក្តីល្អដែលមាននៅក្នុងពុទ្ធបរិស័ទរៀងរៀងព្រះអង្គរៀងរៀងខ្លួននឹងដោយសីលគុណសមាធិគុណបញ្ញាគុណអីអីហ្នឹងសេចក្តីល្អគ្រប់យ៉ាងនឹងឯងដែលគួរដល់ការគោរពបូជាគួរដល់ការឲ្យចម្រើនចឹងគ្រប់សេចក្តីល្អចឹងគឺបងប្អូនកូនចៅក៏បានយល់ដឹងនៅក្នុងសេចក្តីល្អហ្នឹងហើយឈរនៅខាងសេចក្តីល្អចឹងហ្នឹងឯងស្មោះត្រង់ជាមួយនឹងសេចក្តីល្អហ្នឹងឈ្មោះថាស្មោះត្រង់ជាមួយនឹងខ្លួនឯងហើយគឺថាមិនចុកចូលទៅជាមួយនឹងសត្រូវរបស់ខ្លួនគឺបាបអកុសលហ្នឹងទេកិលេសបាបអកុសលហ្នឹងគឺជាសត្រូវណាសត្រូវរបស់យើងរៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងហ្នឹងឯងកាលណាបើយើងចុកចូលទៅជាមួយគ្នានឹងបាបអកុសលតាមការដែលលោភៈជាដើមនឹងប្របែបបួលដឹកនាំប្រព្រឹត្តបាបកម្មផ្សេងផ្សេងអានឹងឈ្មោះថាក្បត់នឹងខ្លួនឯងនឹងឯងទៅចុកចូលជាមួយគ្នានឹងសត្រូវរបស់ខ្លួននឹងខ្លួនយើងក្នុងទីនេះគឺសំដៅយកកុសលនឹងចឹងដែលយើងបានទទួលស្គាល់កុសលនឹងថាជាគុណដែលយើងត្រូវតែស្មោះជាមួយគ្នានឹងកុសលនឹងឯងគណាការដែលយើងមានឱកាសបានឲ្យទានសំបីតែប្រាក់500រៀល1000រៀលដល់អ្នកសោមនឹងក៏យើងគិតថាកម្របានណាស់ក្នុងវត្តសង្សារនឹងតែយើងអាចឲ្យទានបាននឹងឯងពីព្រោះការដែលយើងបានកំណើតជាមនុស្សព្រះអង្គទ្រង់ត្រាស់ឲ្យថាជាការក្រណាហើយកើតជាមនុស្សហើយមានដៃមានជើងអាចនឹងគ្រប់គ្រងបំពេញនៅប្រយោជន៍មានទានមានសិលអប់រំទូមានចិត្តបានហើយនឹងប៉ុន្តែគឺមានការសេពគប់ណាមានការចុកចូលទៅជាមួយនឹងបាបអកុសលផ្សេងផ្សេងតាមដែលសេចក្តីល្ងង់នឹងគ្របសង្កត់ដល់អញ្ចឹងក៏អត់មានឱកាសដើម្បីនឹងបានឲ្យទានដើម្បីនឹងបានរសាសិលសំបីតែសម្មាទិដ្ឋិដែលដឹងគុណមេត្តាបេតានឹងក៏មិនងាយ
មិនងាយបានមិនងាយជួបប្រសពនៅគុណគឺសេចក្តីល្អទាំងអស់នឹងឡើយអញ្ចឹងឥឡូវយើងបាននៅក្នុងប្រទេសដ៏សំគូយើងពិចារណាមើលក្រប្រពន្ធណាទាំងមិនចាំបាច់និយាយដល់ទៅនរកប្រែតិឆានអីទេកើតមកជាមនុស្សហើយនឹងមិនងាយបាននៅក្នុងប្រទេសដែលយើងបានមកទទួលយកពធពុទ្ធបរមគ្រូនេះឡើយទាំងសត្វលោកយើងនឹងហើយកើតមកសិតតែជាប់ទៅដោយសេចក្តីល្ងង់នឹងឯងហើយដល់ទៅយើងបានដឹងអញ្ចឹងណាហើយយើងប្រឹងប្រែងក្នុងការដែលមានពុទ្ធជាបរមគ្រូនឹងដល់ក្រៃលែងណាស់កណាននឹងបានទទួលការចេះដឹងតាមពធដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងដូច្នេះខ្ញុំប្រកាសណាខ្ញុំបាទចូលរួមនៅក្នុងកតញ្ញុតាធัวដែលជាគុណធัวដ៏កម្រទាំងសម្រាប់កូនប្រុសស្រីពុទ្ធបរិស័ទក្នុងវត្តសង្សារមិនងាយមានឱកាសបាននៅប្រាជ្ញាស្មារតីយោនិសោមនិកាដើម្បីនឹងបំពេញនៅអ្វីៗដែលជាសេចក្តីល្អយ៉ាងនេះទេចឹងគឺថាយើងនឹកយើងនឹកដល់សេចក្តីល្អគ្រប់យ៉ាងទាំងអស់យើងនឹកដោយថាព្រាត់ប្រាស់មកយូរហើយអញ្ចឹងណារបៀបដូចអញ្ចឹងតែឥឡូវយើងបានជួបយើងបំពេញគ្រប់យ៉ាងទាំងអស់ជាពិសេសគឺបានអប់រំចិត្តចម្រើនបញ្ញានៅក្នុងពុទ្ធសាសនានឹងគឺកុសលធម៌ត្រូវអភិវឌ្ឍឲ្យចម្រើននឹងក្រៃលែងណាស់ពងខ្ពស់ណាស់ហូតដល់ទៅបានចេះដឹងសច្ចធម៌បានកំណត់ដឹងនៅការពិតដោយបរិញ្ញាទានបញ្ញាជាបរិញ្ញានឹងណាពងពោះដល់ម្លឹងទានគូឲ្យយើងរីករាយមែនទែនការដែលអាចអបរំចម្រើនទៅដោយចំណេះដឹងគឺគុណធម៌ក្នុងព្រះសាសនានេះគឺថាគុណម្ចាស់គង់នៅក្នុងពុទ្ធនោះមានឱកាសច្រើនទលំទលាយគួរតែគង់នៅក្នុងភ្នោះនឹងឲ្យបានជាសុខហើយនឹងមានការទទួលយកចំណេះដឹងអំពីព្រះសាសនានេះតាមរយៈបត្រៃបេដកព្រះអត្តកថាគឺសិក្សាបលីបត្រៃបេដកអីអីនឹងខៃសិក្ដីចេញមកជាព្រះអត្តកថាឬក៏សេចក្តីដែលកប់នៅក្នុងបលីនឹងយ៉ាងណាទលំទលាយជ្រះថ្លាមែនទេទាំងដែលបានមកជួបនឹងពធដូច្នេះហើយនឹងបានប្រគេនដល់គុណចាស់និមន្តចូលរួមចុះនៅក្នុងឱកាសវេលាគ្រានេះហើយនឹងបានជូនទៅនគរបងបន្តទៅទៀតដើម្បីបានជាការសម្ដែងពធបំពេញធម្មទានក្នុងឱកាសវេលាគ្រានេះសូមពុទ្ធបរិស័ទជ័យប្រោសទាំងអស់ជ្រះថ្លាត្រេកអរអនុមោទនា